កំណាព្យនេះមានចំណងជើងថាភ្នំពេញសព្វថ្ងៃ។ ពេលព្រឹកពេលថ្ងៃពេលរាត្រី មនុស្សម្នាមមីចយាត្រា ខ្លះចិត្តខ្លះឆ្ងាយតាមកិច្ចការ នេះហើយវាសនាភ្នំពេញថ្មី។ វិថីភ្លើងស្តុបខៀវក្រហម ពណ៌លឿងឲ្យប្រុងភ្នែករំពៃ រថយន្តម៉ូតូស៊ីក្លូឆ្នៃ ទីក្រុងសម័យស្រស់អស្ចារ្យ។ វីឡាផ្ទះថ្មហាងស្រស់ស្រស់ បងអួតសម្ផស្សប្លែកនេត្រា ម៉ូដផ្ទះទំនើបល្អថ្លៃថ្លា អមដោយសួនច្បារផ្កាចម្រុះ ផ្សារចាស់ផ្សារថ្មីមន្ទីរពេទ្យ មនុស្សម្នាភ្លឹបភ្លែតដើរឡើងចុះ ខ្លះឈឺខ្លះជាខ្លះសង្គ្រោះ ខ្លះទៀតទ្រុំដោះផុតទុក្ខភ័យ។ ភ្នំពេញឥឡូវសែនល្អប្លែក គុណមើលកប់ភ្នែកគប់ហឫទ័យ ទីក្រុងអស្រស់អនាម័យ តាមដងវិថីស្នាប់ថ្នប់ល្អ រថយន្តម៉ូតូស៊ីក្លូកង់ តាមជួរតម្រង់បន្តស Lexus Honda Land Cruiser CRV អង្គរ Ford Toyota Camry Nissan Mercedes Hyundai នេះជាអ្នកហឺហា BMW Hummer Car រថយន្តអុកញ៉ា Cadillac ផាត់ពោះខ្មៅសរលោងស្រិល ផ្លូវក្រុងរអិលសមលក្ខណៈ រថយន្តថ្លៃថ្លៃព្រោះបុណ្យស័ក្តិ លុយមានហឹកហាក់ចាយហក់ហូរ អ្នកមានសល់លុយជិះរថយន្ត អ្នកមានខ្វះទុនជិះម៉ូតូ អ្នកក្រគ្មានលុយដេកតាមអូរ មន្ត្រីស្រែកធ្ងោប្រាក់ខែតិច រថយន្តម៉ូតូសង់វីវ៉ាវែលគប់យ៉ាងហាឆាលីកិច្ច ឡានតូចឡានធំឡានក្រុងចែក មកពីតាមខេត្តចូលភ្នំពេញ។ ពេលយប់ពេលថ្ងៃសែនអ៊ូអរ វិថីភ្លើងពណ៌អ្នកលក់ដូរទិញ សម្រស់ដងផ្លូវគួរស្រឡាញ់ សួនច្បារទឹកបាញ់ខ្យល់ត្រជាក់។ ពេលយប់ភ្នំពេញស្រស់អស្ចារ្យ មន្ត្រីសន្យាចិត្តអន់អាប់ មិនចង់ឃ្លាតទេឆ្ងាយពីអ្នក ចិត្តខ្ញុំប្រស្យនឹកចាំនៅ។